សូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរាប់អានបាទគ្រួសារអ្នកនាងយកថាត់រដ្ឋាបាទរស់នៅបែបសាមញ្ញសាមញ្ញប៉ុន្តែមានក្តីសុខជាខ្លាំងបាទជាគ្រួសារកក់ក្តៅមួយបាទជាការពិតណាស់ជឿជាក់ថាប្រិមិត្តបាទបានជ្រាបរួចមកហើយថាតារាចម្រៀងអ្នកនាងយកថាត់រដ្ឋាបាទបានសាងគ្រួសារមកដល់6ឆ្នាំមកហើយបាទ ដែលពិតជាយូរខ្លាំងបាទប៉ុន្តែគ្រួសាររបស់អ្នកនាងនៅតែមានសេចក្តីសុខបាទនឹងកាន់តែមានសុភមង្គលខ្លាំងក្នុងនោះអ្នកនាងនិងស្វាមីក៏មានកូន3នាក់ជាចំណងដៃអាពាហ៍ពិពាហ៍ផងដែរបាទជាក់ស្ដែងផងដែរនោះបាទអ្នកនាងតែងតែបង្ហាញនៅភាពផ្អែមល្ហែមជាមួយនឹងស្វាមីជារឿយៗបាទនេះបញ្ជាក់ឃើញថា ថ្មីត្បិតតែរៀបការយូរឆ្នាំហើយបាទក៏ប៉ុន្តែអ្នកនាងបាននៅតែរក្សាបានភាពផ្អែមល្ហែមនិងស្វាមីដដែលបាទធ្វើឲ្យអ្នកគ្រប់គ្រងមិនតិចអ្នកបាទមិនតិចអ្នកនោះទេមានការចរណែនចំពោះគ្រួសារអ្នកនាងបាទដែលឡែកទៀតសោតកាលពីពេលថ្មីៗនេះអ្នកនាងបានទទួលអ្នកនាងបានទំលាយបាទ ទំលាយនៅរូបភាពគ្រួសារប្រមាណសន្លឹកដែលទៅលំហែកាយយ៉ាងសាមញ្ញជាមួយគ្រួសារបាទប៉ុន្តែពុពេញទៅដោយស្នាមញញឹមគ្រប់គ្នាបាទរហូតមហាជនឃើញហើយនាំគ្នាសរសើរប្រងព្រឹត្តថាសំណាងណាស់បាទមានគ្រួសារយ៉ាងកក់ក្តៅនិងមានសុភមង្គលខ្លាំងបាទនេះគឺជាការបង្ហាញបាននៅសេចក្តីសុខនិងសុភមង្គលបាទរបស់គ្រួសាររបស់ អ្នកនាងយកថារដ្ឋាបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយចុងក្រោយសូមជូនពរពុកម៉ែបងប្អូនមកជួបតែសំណាងល្អសុខភាពល្អមកជៀសផុតពីជំងឺកាយសាហាវកូវីដ-19 ទាំងអស់គ្នាបាទ